ចាឥឡូវថ្ងៃនេះខ្ញុំធ្វើពិសោធន៍មួយបន្តទៀតដែលតកតទៅនឹងចរណារង្វិលចាគ្រូចង់បង្ហាញពីអ្វីទៅខ្ញុំចង់បង្ហាញពីកង់នៅលើផ្លែរថភ្លើងនិយាយដៃជិះរថភ្លើងនេះដែរតើដែរឃើញកង់វាមិនអីអត់ទេអត់ទេចាចឹងកង់វាប្រហាក់ប្រហែលទាំងយើងធ្លាប់បានឃើញដែរតែយើងអត់ចាក់អារម្មណ៍ណាចាចឹងនឹងដើម្បីតកតទៅនឹងផ្លែរថភ្លើងនេះខ្ញុំមានរបារឈើ2សម្រាប់ធ្វើជាផ្លែរថភ្លើងចាហើយនឹងមានកែវផ្លាស្ទិកណាកែវផ្លាស្ទិកហ្នឹងវារៀងវាស្តៀងកង់រថភ្លើងដែរតែយើងយកមកបិទជាប់គ្នាចាយើងយកមកបិទយ៉ាងម៉េចណាមួយយ៉ាងយើងបិទយើងបិទទៅមកគ្នាបិទយ៉ាងចឹងយើងរៀងដូចជាកង់រថភ្លើងបិទទៅយើងបានទៅជាចេះចាណាបានទៅជាចេះហើយនេះគឺជាបំពង់មួយសម្រាប់ឲ្យវាយើងសម្រាប់គាត់ថាឲ្យរមៀលនៅលើប្លង់ហ្នឹងតែវារមៀលយ៉ាងដូចមិនដាច់ណាចាតែវាដូចគ្នាទៅនឹងកង់រថភ្លើងដែររមៀលដែរឬអត់ចាចំណែកនេះគឺសម្រាប់យកមកធ្វើកំណល់ណាធ្វើកំណល់ដើម្បីឲ្យកង់ហ្នឹងវារមៀលវារមៀលដោយខ្លួនឯងចាហើយបន្ទះលោហៈនេះមានសម្រាប់ធ្វើជាផ្លែរថភ្លើងចាណាអញ្ចឹងបើសិនណាជាអត់មានបន្ទះលោហៈនេះយើងប្រើឈើនេះជំនួសប្រើឈើជំនួសបានណាតែនៅក្នុងកន្លែងនេះខ្ញុំប្រើជាបន្ទះលោហៈនេះចាស់ណាអញ្ចឹងមុនដំបូងខ្ញុំមានយកនេះណាខ្ញុំថាដូចជាកង់រថភ្លើងបើសិនណាជាអ្នកគូប្រមៀលទៅមុខណាតែខ្ញុំគិតថាប្រមៀលលើតុកហ្នឹងអញ្ចឹងថាតើវាប្រមៀលទៅយ៉ាងដូចមិនអាចវារមៀលដូចបាទលោកគ្រូមៀលអញ្ចឹងខ្ញុំគិតថាវាមកត្រង់មកមុខអញ្ចឹងមកត្រង់ទៅមុខហ៎ចាមិនបានយើងអាចគិតថាតើរមៀលទៅវាទៅមុខហ្នឹងចាពួកអីលោកគ្រូបញ្ចេញកម្លាំងមកយើងប៉ះផ្ទៃកៅហ្នឹងដូចគ្នាខ្ញុំយល់អញ្ចឹងបាទអញ្ចឹងហ៎ចាចឹងនេះគ្រូប្រមៀលតិចមើលអាមិនបានកៅហ្នឹងធ្វើចលនាជារង្វង់ទៅទៅណាវាទៅជាធ្វើចលនាជារង្វង់ណាវាធ្វើជាចលនារង្វង់ទេវាជាចាំមើលហេតុផលវាហេតុអីបានវាធ្វើចលនារង្វង់ចាចាំបើយើងពមៀលនេះវិញបំពង់ក្តាស់នេះបំពង់នេះវិញណាចាវាធ្វើចលនាមកមកហ្នឹងទៅមុខមែនណាត្រូវត្រូវណាចឹងហេតុអីបានវាខុសគ្នាចឹងគូគិតមើលនេះបើយើងនិយាយពីកម្មរបស់វាកម្មខាងនេះហើយនឹងកម្មខាងនេះវាស្មើគ្នានឹងបំពង់នឹងទាំងមូលតែម្ដងចាវាមានកម្មវាស្មើគ្នាចំណាយនេះអូផ្នែកខាងនេះធំណាហើយផ្នែកខាងនេះតូចអញ្ចឹងគ្រូតូចណាអញ្ចឹងពេលខ្ញុំបញ្ចេញកម្លាំងតែមួយទៅជាឲ្យកៅនឹងធ្វើចលនាជារង្វង់វិញអញ្ចឹងហេតុអីដោយថានេះអូវាធំជាងចាអានេះវាតូចជាងអញ្ចឃើញណាខ្ញុំបើទៅអានេះវាត្រូវលឿនជាងណាចាណាវាត្រូវលឿនជាងវាត្រូវមានលបឿនប្រវែងរបស់វាណាវាធំជាងអាលបឿនប្រវែងរបស់នេះចាបើទោះជាវាបានមកជុំដូចគ្នាក៏ដោយក៏អានេះបានធំជាងដែរខាងធំនោះជាងធំជាងដែរនេះយើងប្រវល់ទៅយើងឃើញថាវាលឿនជាងណាហើយបានគូសកន្លងជារង្វង់ចាបាទឥឡូវយើងនិយាយពីកង់ដែលនៅលើផ្លូវបើសិនដាក់លើផ្លូវរត់ភ្លើងវិញណាចាដាក់លើផ្លូវរត់ភ្លើងវិញចឹងខ្ញុំប្រានេះណាទៅផ្លែរត់ភ្លើងអាហើយខ្ញុំដាក់អំពងនេះនៅលើប្លង់ទេនេះណានៅលើផ្លែរត់ភ្លើងហ្នឹងចាហើយខ្ញុំដាក់ទៅឲ្យវាត្រង់ចឹងតើអ្នកគូគិតថាវារមៀលយ៉ាងម៉េច
មើលដាក់មកត្រង់វិញដាក់អញ្ចឹងវាមកត្រង់ហើយដូចខ្ញុំគិតថាដូចនៅលើតុមិញណាដូចលើតុអញ្ចឹងណាចាគឺនៅលើផ្លូវរហូតទេចានៅលើផ្លូវរហូតណាណាលើផ្លូវមែននៅលើផ្លូវមែនណាចាចាំបើសិនណាខ្ញុំដាក់ប្រឆាត់ចេះអូលោកគ្រូចាប់ដើមដោយដាក់អើកំពុងហ្នឹងរៀងប្រឆាត់ដែរខ្ញុំគិតថាធ្លាក់ផ្លូវហើយធ្លាក់ផ្លូវចាមិនបានអញ្ចឹងចុះបើចេញពីនោះមកដូចថារៀងប្រឆាត់អត់ស្មើចាខ្ញុំយល់ថាអញ្ចឹងណាអញ្ចឹងដាក់មើលណាចាយើងដាក់ឲ្យវារំលាយខ្លួនឯងចាធ្លាក់ផ្លូវចាតែទូទាយមែនណាចាឥឡូវខ្ញុំយកកៅដែលបិទមកកៅផ្លាស្ទិកនេះដែលបិទយើងធ្វើទីកង់រថភ្លើងណាចាណាយើងដាក់នៅលើផ្លូវដាក់លើផ្លូវហើយយើងលែងដូចគ្នាដាក់មកដោយស្មើពីបាទដាក់ចឹងចាខ្ញុំគិតថាបើដាក់ស្មើអញ្ចឹងវាមកត្រង់ដូចកំពុងដែលលោកគ្រូបានដាក់ដំបងអញ្ចឹងណាណាវាអត់ធ្លាក់ផ្លូវទេវាមកត្រង់ចាអញ្ចឹងខ្ញុំលែងណាចាមើលមើលតើការដឹកគិតរបស់យើងនឹងត្រឹមត្រូវឬអត់ចាចាប់ហ៎អត់ធ្លាក់ផ្លូវអត់ធ្លាក់ផ្លូវទេណាចាគឺត្រង់មែនចាចាឥឡូវបើសិនណាជាខ្ញុំដាក់ប្រឆិតដោយជាកំពុងមិញលើកក្រោយមិញមកប្រឆិតអញ្ចឹងត្រូវតែធ្លាក់ផ្លូវហើយធ្លាក់ផ្លូវដោយកំពុងយ៉ាងណាចាអឺហេតុអីបានទៅមកអត់ធ្លាក់ផ្លូវយ៉ាងនោះគ្រូអាទៅមកអត់ធ្លាក់ផ្លូវចាដូចថាកៅនឹងរៀងធ្វើចលនាចុះឡើងចុះឡើងធៀបចុះធៀបឡើងតែអត់ធ្លាក់ផ្លូវធ្លាក់ផ្លូវទេអញ្ចឹងណាបើធ្លាក់ផ្លូវគេធ្វើកង់ទេភ្លើងអត់កើតទេភ្លើងបើធ្លាក់ផ្លូវហ្មងអឺអញ្ចឹងចាចាហេតុអីបានជាអត់ធ្លាក់ផ្លូវយើងមើលថាបើកាលណាវារមៀលមកចេះចាណាវារមៀលមកចេះមានមកចេះយើងមើលទៅឃើញខាងណាដែលមានកັບចិត្តវាធំជាងផ្នែកនេះឲ្យធំពួកឯងផ្នែកដែលប៉ាផ្លូវនេះធំហើយផ្នែកនេះមានកັບចិត្តតូចជាងណាវាវិលអញ្ចឹងដោយសារតែកັບចិត្តរបស់វានេះខុសធំតូចជាងគ្នាណាចាចឹងកាលណាមកចឹងអានេះរឿងធំចឹងអានេះដែលប៉ះទៅនឹងកែម្ខាងនៃកង់ផ្លូវនោះចាវាតូចជាងអូអញ្ចឹងធ្វើឲ្យវាទៅមកចឹងអាខាងនេះធំជាងវាត្រូវមានល្បឿនប្រវែងរបស់វាធំជាងចឹងវាតែលឿនជាងតែលឿនជាងអញ្ចឹងវាអត់អាចធ្វើឲ្យវាធ្លាក់អត់អាចធ្វើឲ្យវាធ្លាក់ផ្លូវបានចាវាទៅមកដល់នេះតែខាងនេះវាតូចវាយឺតណាវាយឺតជាងខាងខាងធំនេះវាលឿនវាត្រូវតែបាត់បានចុះឡើងនៅលើផ្លូវនេះគឺអត់ឲ្យវាធ្លាក់បានអ្នកដោយសារតែកម្មចាដោយសារតែកម្មនៃកង់វាហៀនហ្នឹងវាមិនស្មើគ្នាទេចាស្មើគ្នាអូចឹងកង់រົບភ្លើងគេធ្វើវាអញ្ចឹងដែរធ្វើវាបៀបយ៉ាងហ្នឹងណាចាចុះចេះគូគិតមើលបើសិនណាយើងតទៅគូវាជាប់គ្នាទៅវិញហើយយើងដាក់ឲ្យវារមៀលអញ្ចឹងតើកង់ហ្នឹងរមៀលយ៉ាងដូចម្ដេចនៅលើផ្លូវរົບភ្លើង